តែឯងដាក់ក្មួយរបៀបម៉េចឲ្យប្តីខ្ញុំហ្នឹងម្ដងហ្នឹងណាដាក់ឲ្យគាត់ឲ្យជាប់ណា ចាក់ប្លង់សេទៅមេ ហឹម រត់ណែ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 យកបបអបទៀតមិនដែរនេះនេះនេះបងប្អូននេះចាំឲ្យលោតឲ្យលោតមើលអាកាលនេះកាលមុខដែលកំពុងមុតនេះញិចញិចហើយនេះញិចហើយនេះបានជូតជាមួយអាតម្លៃហ្នឹងហើយហើយយកឡើងលាប night cream គឺថាឆាប់បានផលណានេះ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 ឲ្យមើលហើយនេះនេះសាក់សៃរស់នៅហ្នឹងមានតន់ងាប់តាណាទៅហ្នឹងបានញិចមុនហើយជូតវាហ្នឹងត្រូវគ្នាណាដូចអា oyster ជាមួយកធំថេតអាហ្នឹងអីទៅបំពងអីទឹកត្រីកកុងអញ្ចឹង សូមមួយ អូហេ នៅមើលកន្លែងផងសៀទៅពេទ្យថ្មីបន្តិច ហេអញ្ជើញទៅពេទ្យថ្មីអីដែរហេ ទៅពេទ្យថ្មីសួរទៅអី ក៏ចង់ដឹងថាទៅធ្វើអីចេះ ហឹមតែទៅពេទ្យថ្មីដាក់ក្មួយហ្នឹងហើយ អូណាគេអ្នកដាក់ហេ មិនបែរសួរចឹង ជុំអត់ថ្មីទាំងពីរនាក់ អញ អូមែនហេដាក់ទាំង10ថ្មីជាងហ្នឹងចឹង តែមើលប៉ុណ្ណឹង10ទៅ5ហ្នឹង ក្បែរ10ដែរពួកច្រឡំប៉ុណ្ណេះណោះ នៅមើលកន្លែង បាទហេបាទ មានការអីឬការទៅ01 ចាហៀចុះហៀនឹងចាអញ្ចឹងទៅណាដែរ គឺទៅពេទ្យថ្មីបន្តិច ចាទៅពេទ្យថ្មិញទៅធ្វើអីហៀ មិនបានទួចចឹងតែទៅពេទ្យថ្មីដាក់ក្មួយហ្នឹងហើយ ដាក់ថ្មិញណាគេអ្នកដាក់ហៀ ហើយបានទួចចឹង បើអត់ថ្មិញទាំងពីរនាក់ អញ ចាហៀហីចុះចាឯងកាដាក់ អីសួរទៅអី ចង់ដឹងបាន បងក៏ទៅមកពីពេទ្យថ្មីហ៎បងអេ បាទតែបាទតែ អញមើលហីអញមើលទៅដាក់ថ្មីឲ្យមិនដែរហើយអញ ឡំធ្វើតាមហៀថាឡំធ្វើតាមហៀ ស្អាតអត់ចុះ ស្អាតតែស្អាត ហេ ចាចា អញមើលហីអញទៅដាក់ថ្មីហើយមិនដែរ បាក់មើលដល់ ហឹម ប្លែកប្លែកចាប្លែក ស្អាតអត់ចុះ ស្អាតស្អាតខ្មោចឆៅ អេ អូបាទចេះបាទ មើលហីអញ អូភ្លេចមើលមិញ មិនដែរ អូទៅពេទ្យណាឲ្យធ្វើបាបគ្នាអត់ទេខ្ញុំចង់និយាយថាពេទ្យទៅបកាយបច្ចេកវិទ្យាធ្វើឲ្យហៀបានអញ្ចឹងហៀដាក់ថ្មីចូលថតរឿងចិនហ្មងទៅនេះ មែន អូថតរឿងបាន រឿងអី អារឿងទូផតឆៅហ៎ ហឹម អូរឿងទូឯងមិនរឿងទូផតឆៅទេដូចទេហៀដូចអាគេតាំងតែកបាលនៅកន្លែងលក់និយាយលេងទៅពេទ្យបកាយមិនចេះអីបកាយពេទ្យ ទឹកចិត្តដឹកដោះរឿងអីមិន ដាក់ កាយ វិញឲ្យស៊ីជាមួយមុខមនុស្សហ្មងដូច ដូចអី ដូចថ្មិញគាត់ស៊ីនដូចថ្មិញគាត់ទៅហ្មងដូចមែនថ្មិញដាក់អញ្ចឹង ស្អាតអត់ចុះ អាតអើយអេយពេទ្យណានោះហើយ មកបងហឹមអីគេណា ស្គីនីចែស៊ូសុភាទំកំងមកមិញ អីគេហ្នឹង អាហ្នឹងគ្រាប់សម្រក់ធម្មជាតិដែលគេល្បីនោះដូចឯងមិនឡើងប៉ុន្មានគីឡូអី អូយឡើងជិត10គីឡូវិញ ឡើងជិត10គីឡូហ៎សាក់បណ្ដោយមើល100គីឡូជាងតែគេរកប្រើរកអីគេទៅនោះ អូយប្រៃបងខ្ញុំចេះតែខ្លាចខ្ញុំហ៊ានទេ លទ្ធផលលេខចូលក្នុងពោះឯងជាភ័យជាខ្លាចចឹងត្រូវហើយប៉ុន្តែចំណីអាហារបន្លែទេសសាច់គ្រឿងហូបចុកចំណីឯនោះឯងទិញទៅផ្សាររងថ្ងៃណាសាច់ណាផ្លែឈើបន្លែប្លុកឯងដែរបានបណ្ឌិតដែរបានទេណាបានបណ្ឌិតណាអានោះដល់ពេលអានេះមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងខាបាលឯងចេះខ្លាចមែនផលិតផលលួចលក់ឯណាណាណាមួយស្គីនេះមិនជាប្រភេទថ្នាំសម្រក់ទេវាជាប្រភេទគ្រាប់ធញ្ញជាតិគ្រាប់សម្រក់ធម្មជាតិផលិតផលអាមេរិកណាក្មេងអាយុ12ឆ្នាំឡើងក៏ប្រើបានដែរណាបើសិនជាប៉ះពាល់សុខភាពពួកគេមិនហ៊ានចេញจากក្មេងអាយុ12ឆ្នាំប្រើបានដែរប៉ុន្តែស្គីនេះគឺថាក្មេងអាយុ12ឆ្នាំឡើងដល់8ក៏ប្រើបានដែរចាស់ចាស់ប្រើធ្វើអីណាចាស់ចាស់មិនគិតថារឿងប្រើដើម្បីស្រកគីឡូចង់បានរាងស្អាតទេណាដោយសារជាស្គីនេះនឹងពេលប្រើទៅអត់មានធ្វើទុកគឺថាជួយសម្រួលដល់ការគេងជួយសម្រួលដល់ការបន្ទោបង់កម្ចាត់ខ្លាញ់មិនដែលជាតិពុលព្រឹកឡើងក៏ពីគេញ៉ាំមួយគ្រាប់ពីរគ្រាប់មុនចូលគេងតាមគ្រាប់ធំគ្រាប់តូចព្រឹកឡើងមិនចាំចំណាំអីទេចំណាំមើលការបន្ទោបង់ណាបន្ទោបង់មកច្រើនបន្ទោបង់មកលធូរពោះចាស់ចាស់មិនប្រើហ្នឹងដើម្បីតែចង់បានរាងស្អាតទេគឺចង់បានសុខភាពល្អអានេះមិនធ្វើឲ្យប៉ះពាល់សុខភាពមានតែជួយដល់សម្រួលដល់សុខភាពទៀតណាដោយសារឲ្យធ្វើឲ្យគាត់គេងលក់ស្រួល នេះអាការបន្ទូបងនេះអឺអ្នកចាក់ទទួលលមួកវាត្រូវអានឹងទៀតអញ្ចឹងក៏ចាក់ខ្លាញ់មកដល់ជាតិពលដល់សម័យឥឡូវនេះគឺណាចំណែកអាហារផ្លែទេសសាច់ហើយម្នាក់ម្នាក់គឺថាភាគច្រើនគឺថត90%គឺថាថតដល់គេចំណែកអាហារផ្លែទេសសាច់គឺថាមានជាតិថ្នាំជាតិគីមីជាតិបើមិនអញ្ចឹង ចាបង សាច់ចាក់ថ្នាំបន្លែប្លុកសុទ្ធតែស្រោចថ្នាំអាជាតិបើដើម្បីឲ្យបន្លែចាក់ធំសាច់ឆាប់ធំមកឆាប់បានសាច់ហ្នឹងនឹងសម័យហ្នឹងបើយើងមិនរកអាចឹងជួយជំនួយទៅវាមិនងាយទេដោយសារសម័យវិទ្យាសាស្ត្រអញ្ចឹងក៏យើងត្រូវតែអាការវិទ្យាសាស្ត្រនឹងជួយគ្នាដែរអានេះជាក្របធនជាតិក៏សម្របធនជាតិហើយគេស្គាល់មួយស្រីខ្ញុំលក់បញ្ជូរទៅរំដួលនោះ ស្គាល់តើ ស្រក10គីឡូជាងនោះសបត់កំពង់ថៃមកហ្នឹង បងមកខ្ញុំចង់ទៅញ៉ាំធ្វើម៉េច តែបើទៅតាមខ្សែមើលតាមតុងគ្រឿងក្អូបខ្ញុំចិត្តទៅឆាតទៅពេកក្រុមហ៊ុនគេនេះផ្សារធម្មជាតិ24នេះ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 ពេកហ្នឹងផ្សារធម្មជាតិ24ហ្នឹងនេះប្រកែណា អាឡូប៉ែតប៉ែតឯងដាក់ថ្មីរបៀបម៉េចឲ្យប្តីខ្ញុំហ្នឹងគាត់នឹងអីផងជ្រុះអស់ចឹង មិនជ្រុះថ្មីបងមិនជ្រុះ អត់រពាន់ណាចាថាម៉េចបងញ៉ាញ់ណាខ្ញុំថតឲ្យមើល ជ្រុះថ្មីមែន ពីរបស់រឿងម៉េចតែទឹកក៏មិនដែរហ៊ានហូបផងណាឥឡូវខ្ញុំពងជូនគាត់ទៅវិញនេះម្ដងហ្នឹងណាដាក់ឲ្យគាត់ឲ្យជាប់ណា ចាក់ប្លង់ហ្វេទៅមេ ស្គួតទេអី ចាក់ប្លង់ហ្វេមិនជាប់មេ មកគ្រឹះថែមកម៉េ មិនថាបងប្អូនថតរសារសាច់រសារខ្លាញ់រសារបឺរសារបៀពិសេសស្រាបៀដាក់តកកហ្នឹងហ្មងលេខ1ដោះក្បាលពោះ skin នេះជួយបានឲ្យបងប្អូនមើលរៀងខ្ញុំឥឡូវណាហើយមើលរៀងខ្ញុំពីមុនមិនដែរបងប្អូនគឺថាឪអមយកតែហ្មងហើយឥឡូវគឺថាពាក់អាវរឹបអាវកក្អមឲ្យបងប្អូនមើលតែហ្មងបងប្អូនណានេះបងប្អូន skin នេះរបស់ចែស៊ូសុភាសារធម្មជាតិ24មិនមែនជាថ្នាំសម្រក់ទេបងប្អូនវាជាប្រភេទគ្រាប់ធញ្ញជាតិបងប្អូននេះជាប្រភេទគ្រាប់ធញ្ញជាតិបែបចឹងណាបងប្អូន ជាគ្រាប់សម្រក់ធម្មជាតិសម្រក់តាមបែបធម្មជាតិអត់ដឹងខ្លួនទេញ៉ាំមួយគ្រាប់ឬក៏ពីរគ្រាប់មុនចូលគេងតាមគ្រាប់ធំគ្រាប់តូចហ៎បងប្អូនហើយព្រឹកឡើងមិនចាំបាច់ចំណាំមើលអីទេចំណាំមើលការបន្ទោបងគឺថាបន្ទោបងមកច្រើនបន្ទោបងមកឡើងធូរពោះឡើងស្រាលពោះតែម្ដងបងប្អូនចំណាំមើលតែចំណុចហ្នឹងមុនផលិតផលលេបចូលក្នុងពោះបងប្អូនជេភ័យជេខ្លាចជេប្រយ័ត្នចឹងត្រូវហើយប៉ុន្តែ skin នេះមិនមែនផលិតផលលួចលក់ទេណាបងប្អូនមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងសុខាភិបាលចំណីអាហារបន្លែត្រីសាច់គ្រឿងហូបចុកចំណីចំណុកដែលបងប្អូនទិញនៅផ្សាររងថ្ងៃគឺថាអត់ដែលបានពិនិត្យអត់ដែលបានតេស្តទេណា ប៉ុន្តែ skin នេះបងប្អូនណាមានការទទួលស្គាល់ត្រឹមត្រូវពីក្រសួងសុខាភិបាលក្មេងអាយុ12ឆ្នាំឡើងក៏ប្រើបានដែរបើសិនជាប៉ះពាល់សុខភាពគេមិនហ៊ានចេញដល់ក្មេងអាយុ12ឆ្នាំប្រើបានទេបងប្អូនអាចរកទិញបានតាមតំណាងចែកចាយដែលផុសរូបលក់ឡាយលក់ឬក៏តាមតូបគ្រឿងក្អូបនៅតាមផ្សារកន្លែងលក់គ្រឿងក្អូបបងប្អូនបើមិនចឹងទេឆាត20ក្រុមហ៊ុនបងប្អូននេះផ្សារធម្មជាតិ24អ្នកដែលចង់ចូលតំណាងចែកចាយយកទៅលក់បន្តអីឆាត20ក្រុមហ៊ុននេះមកបងប្អូនហ្នឹងផ្សារធម្មជាតិ24ហ្នឹង។